ត្រង់ពាក្យចំណុចមួយដែលលោកថាគុំត្រជាស្រាលនឹងគឺថាការរស់នៅរបស់យើងជាប្រចាំថ្ងៃហ្នឹងភាកច្រើនគឺថាមនុស្សខ្លះគាត់និយាយបោបាច់រៀបរាប់និយាយទាំងពាក្យខឹងទាំងពាក្យគំនុំទាំងពាក្យញុះញង់ចាក់ដោតច្រើនអាហ្នឹងមានប្រភេទមនុស្សអញ្ចឹងក៏ប្រកែកខាងនិយាយដើមនិយាយចាក់រុកនឹងឬក៏ថានិយាយបំបែកបំបាក់ហ្នឹងគឺមានច្រើនដូច្នេះយើងការដែលរស់នៅជាមួយមាតាបិតារស់នៅជាមួយក្រុមគ្រួសារស្វាមីប្តីប្រពន្ធហ្នឹងឬក៏រស់នៅរួមជុំក្រុមហ្នឹងក៏ត្រូវតែគិតផងដែរចំពោះមនុស្សប្រភេទដែលគាត់និយាយពាក្យអែបអបនិយាយដើមនិយាយញុះញង់និយាយពាក្យចាក់ដោតហ្នឹងបើយើងខ្វះការពិចារណាទេយើងលះនឹងងាយជឿគេអាហ្នឹងហើយគេនិយាយអីមកគឺថាជឿគេជាមនុស្សត្រជាក់ស្រាលជាមនុស្សមិនត្រជាក់ធ្ងន់ហ្នឹងគឺថាមិនមែនស្ដាប់មិនឮទេចង់បាត់តែថាយើងនឹងស្ដាប់ហើយមិនបានពិចារណាអញ្ចឹងឧទាហរណ៍ថាគេនិយាយបង្ខូចនឹងប្តីប្រពន្ធចុះប្រពន្ធចុះថាប្រពន្ធហ្នឹងគាត់មិនល្អទេគាត់ទៅនេះទៅនោះអីចឹងទៅយើងអត់បានពិចារណាស្រាប់តែជឿតែម្ដងវាកើតទៅជារឿងឆ្លោះគ្នាជាមួយប្រពន្ធហ្នឹងអញ្ចឹងមុននឹងយើងជឿមុននឹងយើងស្ដាប់បុគ្គលហ្នឹងយើងត្រូវពិចារណាបានអត់ល្អសិនគុំចេះតែជឿរឿងកិច្ចការងារអីផ្សេងផ្សេងទៀតអ្នកខ្លះគ្រាន់តែមកប្រាប់មកកុហកមកបោកប្រាស់យើងចឹងទៅឲ្យយើងបែកបាក់គ្រួសារឲ្យយើងមាននៅបញ្ហាផ្សេងផ្សេងទៅគឺថាគាត់សុបាយចិត្តនៅក្នុងការនិយាយញុះញង់ការនិយាយឲ្យគេបែកបាក់គ្នាហ្នឹងអញ្ចឹងយើងខ្វះការពិចារណាហ្នឹងវាជាហេតុមួយខាតនៅប្រយោជន៍ធំដោយសារតែយើងអត់បានពិចារណាបានអត់ល្អន់លះជឿគេពេកនឹងហើយកាត់ក្តីវិនិច្ឆ័យអីហ្នឹងគឺថាវាត្រូវការយកស័ក្តិសិទ្ធិវាត្រូវការគិតពិចារណាឲ្យបានច្បាស់លាស់សិននឹងអ្នកខ្លះអាចនិយាយពាក្យសម្ដីនឹងគឺថាពីខ្មៅទៅសនឹងពីល្អមកអាក្រក់នឹងគឺមានខាងអ្នកបកកែនិយាយអញ្ចឹងហើយដល់ពេលយើងខ្វះការពិចារណាឲ្យបានល្អល្អទេនឹងយើងចេះតែខឹងចេះតែមោមកឆ្លោះវាយកាប់ចាក់បាញ់សម្លាប់ប្រពន្ធឬក៏ធ្វើរឿងអីផ្សេងផ្សេងរហូតដល់ខាតប្រយោជន៍ធំនឹងដោយសារតែយើងនឹងជាមនុស្សត្រជាក់ស្រាលដូច្នេះហើយទាំងបងប្អូនទាំងការរស់នៅក្នុងក្រុមគ្រួសារនឹងយើងត្រូវចេះពិចារណាឲ្យបានល្អិតល្អន់ត្រង់ថាជាមនុស្សនឹងមានការពិចារណាស្ដាប់ហើយមិនមែនក្រាន់តែជឿភ្លាមទេស្ដាប់ហើយយកការច្បាស់លាស់ហើយទើបយើងសម្រេចនៅក្នុងកិច្ចការងារអ្វីមួយដែលយើងត្រូវធ្វើទៅបានជាប្រយោជន៍ផងដែរបើតែបើយើងធ្វើខុសយើងខឹងខុសយើងក្រាន់តែលឺហើយអ្នកដតីគេក្រាន់តែប្រាប់អញ្ចឹងទៅដល់ពេលយើងនឹងធ្វើទៅវាមិនបានត្រឹមត្រូវទៅតាមអ្វីដែលប្រពន្ធយើងធ្វើខុសឬក៏អ្នកដតីធ្វើខុសហើយយើងទៅរោរឿងយើងទៅឆ្លោះយើងទៅប្រកែកលែងលះបែកបាក់គ្នាទៅវាជាការស្ដាយក្រោយទៅវិញដោយសារតែមនុស្សយើងនឹងមិនបានស្ដាប់មិនឲ្យពិចារណាបានច្បាស់លាស់ហើយយើងជឿគេអញ្ចឹងទៅវត្តបដិសារីសាចុងក្រោយនៅពេលដែលយើងគិតថាអញមិនសមធ្វើអញ្ចឹងសោះអញបានធ្វើអញ្ចឹងខុសហើយណាអាហ្នឹងដែលយើងលះជឿគេពេកដូច្នេះយើងត្រូវធ្វើយ៉ាងម៉េចគឺថាមុននឹងជឿអ្នកណាស្ដាប់អ្នកណាយើងត្រូវពិចារណាឲ្យមើលមនុស្សហ្នឹងតើគាត់ពូកែខាងនិយាយបោកបាច់គាត់និយាយកុហកភូតភរច្រើនទេបើយើងឃើញថាមនុស្សហ្នឹងជាមនុស្សភូតភរកុហកបោកប្រាស់ច្រើនអញ្ចឹងយើងកុំសើសែបគប់ហើយយើងគាត់និយាយទៅតែអ្វីដែលសំខាន់គឺយើងត្រូវការពិចារណាបានច្បាស់លាស់ហើយយើង
ទទួលយកអ្វីដែលការពិតតែអ្វីដែលខ្វះការពិតយើងកុំតន់ជឿនឹងសូមឲ្យយើងច្បាស់លាស់សិនដូច្នេះទៅយើងជាមនុស្សល្អហើយបើយើងមិនគិតដល់នឹងទេយើងជាមនុស្សជាស្រាលអាចគ្រោះថ្នាក់ឬក៏អាចអស់នៅការងារឬក៏អាចបែកបាក់នៅក្រុមគ្រួសារក៏ព្រោះតែគេនិយាយឲ្យយើងនឹងពាក្យកុហកពោតផលបោកប្រាស់ញុះញង់ចឹងទៅឲ្យយើងបែកបាក់គ្នាឲ្យយើងប្រាប់ប្រាស់ឲ្យយើងអស់នៅតម្លៃខ្លួនឯងផងដែរដូច្នេះយើងគុំជាមនុស្សតិចស្រាលអីព្រោះធ្វើកិច្ចការងារអីត្រូវស្ដាប់ពិចារណាបានច្បាស់លាស់សិនសូមសម្រេចសូមអនុមោទនា